anh ta bắn là nhầm đấy nhá, nhầm đấy miếng đúng không? Nhầm nữa. Mình phải làm cái này nữa. Xe cỏ là ở đấy. Xe cỏ nữa, xe cỏ. Cái cỏ nữa. Chụp bên này này chụp cho bác Hương cây cái. Tôi kia nha. Tao nó. Nó chấp ok quần nó thân rồi. Phát lên. Đó, nhân cả nhà đứng luôn á. Mình bịch phập nữa. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
មេផន្តេឧកាសទ្វីរតិយេនកតាំងសាប្រាំងអមថាមេផន្តមយាកតាំងបញ្ញាំងតាប្រាំងសាំមីណាកតាំងបញ្ញាំងមៃហាំងទីតប្រាំងសាទុសាទុអនុមោទិមានឹងសូមគោរពថ្វាយបង្គំដល់ប្រជាអធិការនិងប្រតិរាជដោយព្រះអង្គដោយសេចក្តីគោរពនឹងសូមគោរពសក្តិសុខទុក្ខចំពោះគ្រូបណ្ឌិតក៏ដូចជាយាយតាចាស់ប្រធានចានិងព្រះមីបងប្អូនយុវជនវិក្រប្រដិតដោយសេចក្តីរាប់អានកិច្ចដឹកនាំចំបាតឡើងដើម្បីជម្រាបជំនួសដល់សម័យតំបន់គឺឧបាសកនាមសុផាតដូចជាឧបាសិកានាមសុផាត់ដែលកាត់មានសទ្ធាជ្រះថ្លាក្នុងផ្លូវព្រះពុទ្ធសាសនាហើយបានប្ររពធ្វើជាអង្គដ្ឋានដង្ហែនាថ្ងៃនេះគឺខ្ញុំបាទខ្ញុំបាទសូមជម្រាបដល់ព្រះដេចគុណក៏ដូចជាប្រតិរានុក្រឹត្យព្រះអង្គក៏ដូចជាពុទ្ធបរិស័ទជ័យបានជ្រាបគឺឧបាសកនាមសុផាតនិងឧបាសិកានាមសុផាត់ដែលប្រាក់ចូលកសលនេះគឺសម្រាប់បទទាំងអស់បាន78លានណាប្រាក់ចូលកសលសម្រាប់បទនេះ78លានហើយស្លឹកថោបាន39ដើម39ដើមហើយចំនួនបច្ច័យនេះបាន30លាន400ណាហើយប្រាក់សកលត្រាយនេះបាន14លាន400ហើយបីផ្នែកនេះបីផ្នែកយើងសរុបមកនេះបាន12លាន122លាន800 122លាន800តែដូចនេះសូមមកទាំងត្រៀមពេលខ្ញុំបាទសូមសន្មតទៅរួមបានចំនួន120លាន121លានកថាសាមគ្គីដែលយើងតាមពុទ្ធបរិស័ទបានចូលកសលក្នុងវត្តរបស់យើងបាន121លានប្រាក់ស្លាថននៅក្នុងវត្តរួមបាន35លាន770ផនប្រាក់ស្លាថនបាន35លាន770ផនប្រាក់សង្កត់ត្រៃនៅក្នុងវត្តបាន5លាន750ផនហើយនឹងប្រាក់ដែលយើងតាមមកបាត់កថាចូលកសលបាន60លានចឹងសរុបបច្ច័យនៅក្នុងវត្តដែលយើងធ្វើកថារួមជាមួយនឹងលោកនាងគេមើលណាមីបុប្ផារួមបានចំនួន162លាន500ហើយបានរួមទាំងអស់ចំនួន222លាន520សូម20តសូមប្រកាសថាជាខ្មែរគឺរួមទាំងប្រាក់ស្លាថោប្រាក់សង្កត់ត្រៃនិងប្រាក់កថាសាមគ្គីរួមជាមួយនឹងប្រាក់ចូលកសលរួមបាន222លាន520ផនរួមជាមួយនឹងគ្រួសារធំនាមផាតសុផាន់នៅវេនទី4សម្រាប់វត្ត122លាន800ផនសង្គមគ្រួសាររបស់ធំសជាវេនទី2សម្រាប់វត្ត178លាន820ផនគ្រួសាររបស់លោកមាគៀមហឿងរួមជាមួយលោកយាយនាមញ៉ៃនៅបៅឡុកសម្រាប់វត្ត250លានសង្គមគ្រួសាររបស់លោកគ្រូសថោនិងឧបាសិកានាមតោកនៅអង្គលីសម្រាប់វត្ត50លាន870ផននិង$200បានទេគ្រូមិន58លាន800 730ផនចឹង58លាន730ផននិង$200នឹងអីទៅក្នុងសង្សាររបស់នេះសូមពុបការនៃជនបទផងយើងចាត់តាមទទួលអនុមោទនានៅបណ្ឌសន្និរបស់រិបោម្យ៉ាងវិញគិតទៅសំបងសគុណបាននៅប្រតនត្រ័យមានគុណពុទ្ធគុណបផាគុណសង្ឃគុណទេវតាមួយមិនលោកទាសូមព្រះអង្គជួយបីបានតាមនៅពិធីអង្គកថាទានថ្វាយប្រគេនព្រះសង្ឃនៅក្នុងទីនេះសូមបានប្រកបដោយសេចក្តីសុខសេចក្តីចម្រើនរបស់អរគុណព្រះសង្ឃដំណរំតកំតកាមាននាំផងប្រាថ្នាយ៉ាងណាបានសម្រេចក៏នាំផងប្រាថ្នាជាបានធ្វើផាប្រផាពុទ្ធពលទាំងឡាយពុំប្រកាសគឺយុវណាសុខបលៈអវសនបានសម្រេចនៅសម្បត្តិទាំងឡាយបីនោះទេវតាប្រាណភាពដើម្បីអាខាលហើយសូមអនុមោទនាសូមអនុមោទនាសូមអនុមោទនាអរគុណព្រះភាពតងអរហតោសម្មាសម្ពុទ្ធសនមោតស្សៈភគវតោអរហតោ
សម្មាសម្ពុទ្ធស្សនមោតាសៈភะคะវะโตอะระหะโตសម្មាសម្ពុទ្ធស្សะតទៅនេះដល់មកដើម្បីបានព្រមទាំងពុទ្ធបរិស័ទទាំង នោះគឺរូបសំមើយផស្អាតទីពីចំណាតមានតដូចមៀងទីមួយនោះគឺរូបសំមើយផស្អាតទីពីចំណាតមានតដូចមៀងទីបីរៀងរាវល្អដូចគេវៀងទី4មិនជាងបានជាស្ដេចធំទី3រៀងរាវល្អដូចគេវៀងទី4មិនជាងបានជាស្ដេចធំរីឯទី5អានេះសងពួងនឹងបានកើងយងទៅក្នុងសង្ឃនារីឯទី5អានេះសងពួងនឹងបានកើងយងទៅក្នុងសង្ឃនាអេភីខុងសំតាមប្រាថ្នាក្រុម5ប្រកាបរិបូរណ៍អេភីខុងសំតាមប្រាថ្នាក្រុម5ប្រកាបរិបូរណ៍អានេះសង5ចប់តាមមើលជានិច្ចមិនអាចបំភ្លេចនាងធ្វើបន្លាយអានេះសង5ចប់តាមមើលជានិច្ចមិនអាចបំភ្លេចនាងធ្វើបន្លាយសន្សំកុសលជាស្ពានដល់trờiបរិស័ទអើយគួរធ្វើកាឋិនសន្សំកុសលជាស្ពានដល់trờiបរិស័ទអើយគួរធ្វើកាឋិនទី5អានេះសងពួងនឹងបានកើងយងទៅក្នុងសង្ឃនារីឯទី5អានេះសងពួងនឹងបានកើងយងទៅក្នុងសង្ឃនាអេភីខុងសំតាមប្រាថ្នាក្រុម5ប្រកា
និសង5ចប់តាមជានិច្ចមិនអាចបំភ្លេចនាងធ្វើបន្លាយអានិសង5ចប់តាមជានិច្ចមិនអាចបំភ្លេចនាងធ្វើបន្លាយសន្សំកុសលជាស្ពានដល់trờiបរិសាទអើយគួរធ្វើកាឋិនសន្សំកុសលជាស្ពានដល់trờiបរិសាទអើយគួរធ្វើកាឋិន